ារីវៃឆ្លាតកាលពីព្រេងនេះនៅនគរដសានឆ្ងាយមានតាចាស់ម្នាក់រស់នៅក្នុងខ្ទមដ៏តូចមួយជីវភាពរបស់គាត់មានការពិបាកណាស់រស់នៅយ៉ាងវេទនាជាមួយកូនរបស់គាត់តែម្នាក់គត់គឺលេឡាលេឡាគឺជាក្មេងស្រីដែលរស់រែងណាស់ហើយថែមទាំងឆ្លាតដូចជាសម្រស់របស់នាងរាល់ថ្ងៃពួកគេតែងតែទៅសុំទានយ៉ាងគួរឲ្យអាណិតប៉ុន្តែការសុំទាននេះស្ទើរតែមិនគ្រប់គ្រាន់សម្រាប់ម្ហូបក្នុងមួយថ្ងៃយប់ខ្លះពួកគេចូលគេងទាំងគ្មានអាហារនៅក្នុងពូមានយប់មួយនោះតាចាស់អង្គុយមើលកូនស្រីរបស់គាត់ទាំងគួរឲ្យអាណិតហើយគាត់និយាយទៅកាន់នាងដោយសំឡេងតិចៗកូនសំឡាញ់ពុកសុំទោសដែលកូនមានជីវិតដ៏លំបាកយ៉ាងនេះពុកបានឲ្យតែពុកមានអីឲ្យកូនច្រើនជាងនេះសុំកុំពិបាកចិត្តអីលោកពុកខ្ញុំពិតជាពេញចិត្តណាស់នៅអ្វីដែលពុកឲ្យមកខ្ញុំគឺដូចជាអាហារយប់នេះអញ្ចឹងខ្ញុំនឹងព្យាយាមឲ្យកាន់តែខ្លាំងនៅថ្ងៃស្អែកទៀតណាពុកប៉ុន្តែលោកតាចាស់នោះនៅតែកាទុកគាត់ស្រឡាញ់កូនស្រីរបស់គាត់គ្មានទីបញ្ចប់ហើយចង់ឲ្យនាងនៅរបស់ដ៏ល្អបំផុតគាត់នៅតែគេងមិនលក់ពេញមួយយប់និងរកមធ្យោបាយថាត្រូវធ្វើអ្វីទៀតគាត់មើលទៅប្រច័ណ្ឌដែលកំពុងតែចាស់ពន្លឺដោយសង្ឃឹមថាទទួលបានចម្លើយខ្លះថ្ងៃស្អែកតាចាស់ក៏បានធ្វើដំណើរទៅរាជវាំងដោយគាត់បានឃើញស្ដេចស្ដេចក៏បានតតលោកតាតាំងពីក្បាលរហូតដល់ក្រោមមានចងល់ថាតើលោកតាចង់បានអ្វីណ៎ព្រះអង្គទូលបង្គំមានកិត្តិយសចំពោះវត្តមានព្រះអង្គទូលបង្គំមកទីនេះដើម្បីសុំទានបើព្រះអង្គម្ចាស់មានចិត្តឲ្យកាក់មាសទូលបង្គំពីបីកាក់នោះសម្រាប់ថ្ងៃនេះទូលបង្គំនឹងបានសុំអ្វីទៀតទេក្របទូលអេតានេះមកស្លៀកពាក់ខោអាវកខ្វក់ណាស់ហើយនៅតែនិយាយដូចជាមនុស្សអភិជនតើវាអាចអញ្ចឹងចាំមិញតាអើយនរណាបង្រៀនឲ្យតានិយាយល្អចាំងនេះគឺជាកូនស្រីទូលបង្គំបង្រៀនឲ្យទូលបង្គំនិយាយអញ្ចឹងដល់ពេលដែលនាងនិយាយពាក្យនោះគឺគ្មានតម្លៃអ្វីសម្រាប់យើងទាំងអស់គ្នានោះទេនាងឆ្លាតណាស់ហើយទូលបង្គំនឹងគ្មានអ្វីទាំងអស់បើគ្មាននាងអញ្ចឹងឲ្យយើងសាកល្បងថានាងឆ្លាតយ៉ាងណាយកពងនេះទៅឲ្យកូនស្រីរបស់តាហើយឲ្យនាងធ្វើឲ្យពងនេះញាស់ជាមន់ទៅបាននាងធ្វើបានមែនតានឹងបានទទួលរង្វាន់តែបើតាឯងមិនធ្វើឲ្យពងនេះញាស់នោះទេតានឹងទទួលពិន័យលោកតាពិតជាខកចិត្តក៏ដើរត្រឡប់ទៅផ្ទះដែលជាខ្ទមរបស់គាត់ទាំងកើតទុកហើយបាននិយាយប្រាប់កូនស្រីរបស់គាត់គ្រប់យ៉ាងកូនសំឡាញ់តើយើងត្រូវធ្វើអ្វីនេះជាកន្ត្រកពងដែលស្ដេចបានឲ្យមកយើងដល់ហេតុអីពងទាំងអស់នេះបានស្ងោររួចទៅហើយពួកវាមិនអាចញាស់បានទៅពងអីស្អីគេអញ្ចឹងយើងប្រកាសថានឹងត្រូវពិន័យហើយដ៏កំរាមអីពុកឥឡូវពុកទៅសម្រាប់សិនចាខ្ញុំច្បាស់ជារកបានចម្លើយសម្រាប់រឿងនេះលោកតាក៏បានចូលទៅក្នុងដើម្បីសម្រាប់ទុកឲ្យលេឡាសិញ្ចឹងគិតពីរឿងពងនោះនាពេលល្ងាចនាងក៏បានតែនិយាយជាមួយឪពុកនាងដែលគាត់កំពុងតែពិបាកចិត្តយ៉ាងខ្លាំងពុកកាពុកស្ដាប់កូននិយាយឲ្យច្បាស់លោកពុកយកសម្ដីស្ងាត់ទាំងអស់នេះទៅបណ្ដោះនៅក្នុងវាលនៅក្នុងរាជវាំងតែណាពុកនៅពេលដែលស្ដេចដាក់កាត់ពុកត្រូវស្រែកឲ្យខ្លាំងខ្លាំងថាអូសម្ដីស្ងាត់នេះគឺពិតជាទទួលបានផលល្អណាស់ហើយនៅពេលដែលត្រង់សួរពុកពីរឿងនេះលោកពុកត្រូវប្រាប់ព្រះអង្គថាវាកាត់ឡើងបានលុះត្រាតែពងមាន់ដែលស្ងោររួចហើយនៅតែអាចញាប់បានទៀតលោកតាបានធ្វើតាមសម្ដីរបស់កូនស្រីគាត់គាត់ក៏ចាប់ផ្ដើមដាំសម្ដែកនៅក្នុងវាលនោះនៅពេលដែលស្ដេចជាសេះកាត់តាក៏លេចឃើញស្ដេចគាត់ក៏ស្រែកខ្លាំងខ្លាំងថាអូដំសណ្ដៃស្គរនេះទៅនឹងទទួលបានផលល្អណាស់ស្ដេចពិតជាឆ្ងល់យ៉ាងខ្លាំងបានលឺដូច្នេះត្រង់ក៏បានឈប់សេះរបស់ត្រង់ហើយក៏ហៅទៅតាចាស់នោះប្រាប់យើងមកតើវាទៅរួចចាំមិនដែលទទួលផលបានចេញពីសណ្ដៃស្ងោវាមិនអាចទៅរួចទេណាអូហូតើវាអាចទៅរួចដល់ព្រះអង្គវាទៅរួចលុះត្រាតែបន់យោះចេញពីពងស្កោបានក្របទូលស្ដេចទទួលបានចម្លើយពីលោកតានោះព្រះអង្គក៏មានព្រះតម្រិះថាការពិតគឺមកពីកូនស្រីរបស់គាត់ល្អខ្លាំងណាស់យកកបាស់មួយបាច់នេះទៅហើយធ្វើវាជាខ្សែក្តោងទូកហើយអ្វីត្រូវតែនៅលើនាវាមួយបើតើឯងមិនអាចធ្វើបានទេតើឯងនឹងត្រូវទទួលទោសលោកតាក្រៃក្រោត្រឡប់ទៅផ្ទះគាត់កាត់ទុកកាន់តែខ្លាំងហើយពេលនេះគាត់ប្រាប់តែកូនស្រីរបស់គាត់ម្ដងទៀតពីរឿងដែលបានកើតឡើងនោះកំរាមអីពុកអ្វីនឹងបានល្អឡើងវិញយប់ហើយតែគេងទេថ្ងៃស្អែកពួកយើងនឹងទទួលបានចម្លើយហើយថ្ងៃស្អែកលេឡានាងក៏បានយកឈើមួយដុំតូចរួចក៏ប្រគល់ទៅឲ្យឪពុករបស់នាងលោកពុកយ៉ានេះទៅឲ្យស្ដេចណាហើយប្រាប់ត្រង់ថាបើសិនជាត្រង់អាចកាត់វាជាកងវល់បាននោះខ្ញុំនឹងធ្វើអ្វីដែលត្រង់ចង់ឲ្យខ្ញុំធ្វើបានទាំងអស់ដូច្នេះលោកតាទៅរកស្ដេចវិញហើយទូលសម្ដីទាំងអស់របស់លេឡាទៅកាន់ស្ដេច
កូនស្រីរបស់តាពិតជាឆ្លាតមែនតែយើងនៅមិនទាន់អស់ចិត្តទៅឡើយទេណាយកកែវនេះហើយប្រាប់នាងថាប្រើកែវនេះធ្វើឲ្យសមុទ្រទាំងអស់រីងទៅហើយនឹងធ្វើឲ្យវាស្ងួតដូចជាវាលធ្វើវាទៅបើមិនចឹងទេតាឯងនឹងមិនអាចរស់នៅឃើញថ្ងៃស្អែកនោះទេលោកតាគាត់ត្រឡប់ទៅផ្ទះទាំងភ័យខ្លាចបំផុតដោយកាន់ពេញនោះទៅជាមួយគាត់យ៉ាងប្រុងប្រយ័ត្នគាត់និយាយទៅកាន់កូនស្រីរបស់គាត់ទាំងទឹកភ្នែកលេឡើយទីបំផុតស្ដេចបាទឲ្យកាងារដល់លំបាបឲ្យយើងធ្វើហើយត្រង់ប្រាប់កូនថាឲ្យប្រើកៅនេះកូនត្រូវតែធ្វើឲ្យរីងសមុទ្រទាំងអស់ដោះអុយកៅអីស្អាតយ៉ាងនេះល្អណាស់ខ្ញុំនឹងឲ្យចម្លៃទៅស្ដេចនៅថ្ងៃនេះដូច្នេះបងមិនចាំបាច់ភ័យទេកូននឹងធ្វើឲ្យយើងគ្មានរឿងអីកើតឡើងតទៅសោះថ្ងៃនោះលេឡាបានទៅរាជវាំងដោយខ្លួនឯងផ្ទាល់តែម្ដងស្ដេចភាំងស្មារតីដោយសារតែសម្រស់របស់លេឡាតើនាងមកទីនេះដើម្បីទទួលការកាត់ទោសហ៎មិនមែនអញ្ចឹងទេព្រះអង្គខ្ញុំម្ចាស់មកទីនេះគឺខ្ញុំម្ចាស់ចង់ឲ្យព្រះអង្គបាត់ទន្លេទាំងអស់ដែលកំពុងតហូរចូលក្នុងសមុទ្របាទធ្វើដូច្នេះកើតខ្ញុំម្ចាស់ក៏អាចធ្វើឲ្យសមុទ្ររីងបានដែរព្រះពរស្ដេចមានការសលង្កាំងថាហេតុអីបានជានាងឆ្លាតយ៉ាងនេះនាងធ្វើការងាររបស់យើងច្រើនណាស់មកហើយតែឲ្យយើងសួរនាងសំណួរខ្លះហើយចាំមើលថានាងអាចឆ្លើយបានល្អប៉ុណ្ណាប្រាប់យើងមកតើមនុស្សអាចស្ដាប់ឮបានរបស់នៅឆ្ងាយប៉ុណ្ណាដែរទៅព្រះអង្គរបស់ដែលនៅឆ្ងាយតែមនុស្សអាចស្ដាប់ឮនោះគឺសំឡេងផ្កលាន់នឹងគឺជាការកុហកផងដែរព្រះពរនាងនិយាយត្រូវបន្ទាប់មកប្រាប់យើងមកតើពុកចង្ការរបស់យើងមានតម្លៃប៉ុណ្ណាពុកចង្ការរបស់ព្រះអង្គស្ដេចរបស់ខ្ញុំម្ចាស់គឺមានតម្លៃដូចជាភ្លៀង3ថ្ងៃនៃរដូវក្តៅអញ្ចឹងចម្លើយរបស់នាងធ្វើឲ្យយើងសប្បាយចិត្តណាស់នាងច្បាស់ជានារីដ៏ឆ្លាតបំផុតនៅក្នុងទឹកដីរបស់ខ្ញុំហើយយើងរក្សាពាក្យសន្យាដោយឲ្យរង្វាន់ទៅពុករបស់នាងកាក់មាសជាច្រើនតាមចិត្តរបស់គាត់ចង់បានអើខ្ញុំម្ចាស់អរព្រះគុណព្រះអង្គព្រះអង្គពិតជាមានបតីទូលេងណាស់តែខ្ញុំចង់ឲ្យនាងធ្វើជាម្ចាស់ស្ត្រីរបស់យើងតើនាងសប្បាយចិត្តនៅក្នុងការរៀបអភិសេកនៅរស់នៅក្នុងរាជវាំងជាមួយយើងដែរទេលេឡាមិនបាននិយាយអ្វីទាំងអស់នាងកំពុងតែគិតពីបន្ទូលរបស់ត្រង់ដែលបាននិយាយមកកាន់នាងអំបញ្ញមិញព្រះអង្គម្ចាស់ខ្ញុំម្ចាស់សុខចិត្តរៀបការជាមួយព្រះអង្គម្ចាស់ប៉ុន្តែព្រះអង្គត្រូវសន្យាជាមួយខ្ញុំម្ចាស់ពីរឿងមួយសិនណាព្រះពរម្ចាស់ប៉ុណ្ណាតើវាជាអ្វីដែរទៅព្រះអង្គត្រូវសន្យានឹងខ្ញុំម្ចាស់ថាបើសិនជាត្រង់ខ្យល់នឹងខ្ញុំម្ចាស់ឲ្យខ្ញុំម្ចាស់ចាក់ចេញខ្ញុំម្ចាស់អាចយករបស់មួយដែលខ្ញុំម្ចាស់ឆ្លាញ់ចេញពីរាជវាំងបានអត់តានេះជាអ្វីដែលនាងចង់បានហ៎ពិតមែនហើយយើងយល់ព្រមនឹងរឿងនេះលេឡានិងព្រះអង្គម្ចាស់បានរៀបអភិសេកនៅថ្ងៃស្អែកក្នុងពិធីជប់លៀងដ៏ធំបំផុតពួកគេទាំងពីរអ្នកឆ្លាញ់គ្នាណាស់ហើយរស់នៅជាមួយគ្នាយ៉ាងមានសេចក្តីសុខប៉ុន្តែនៅពេលដែលស្ដេចកាន់តែចាស់ត្រង់កាន់តែឆាប់ខឹងឡើងខឹងឡើងត្រង់តែងតែឆ្លោះជាមួយគេគ្រប់គ្នាដែលមកបម្រើត្រង់ថ្ងៃមួយត្រង់មានចំនួនជាមួយម្ចាស់ក្សត្រីព្រះនាងគិតថានាងឆ្លាតណាស់តាមែនដែរទេនាងឆ្លាតជាងយើងយើងហត់នឹងព្រះនាងខ្លាំងណាស់ចេញពីរាជវាំងទៅហើយត្រឡប់ទៅវិញទៅកន្លែងដែលព្រះនាងមកតាមតែប្រតិយរបស់ព្រះអង្គចាស់ប៉ុន្តែព្រះអង្គសើចស្រាលជាមួយខ្ញុំម្ចាស់ជាលើកចុងក្រោយបានអត់ខ្ញុំម្ចាស់នឹងចេញពីទីនេះដែលមិនត្រឡប់មកវិញជាដាច់ខាតលេឡាបានដាក់ខ្ញុំក្នុងមួយគេងចូលក្នុងកែវរបស់ស្ដេចហើយនៅពេលដែលស្ដេចសើចស្រាលនោះត្រង់ក៏បានផ្ទំយ៉ាងលងលូនាងក៏បានយកស្ដេចទៅជាមួយនាងដោយត្រឡប់ទៅខ្ទមចាស់របស់នាងវិញនៅពេលដែលត្រង់ភ្ញាក់ប្រកាយត្រង់ពិតជាភ្ញាក់ផ្អើលដែលដឹងថាត្រង់មិននៅក្នុងរាជវាំងត្រង់បានឃើញលេឡាកំពុងតែអង្គុយជិតត្រង់ពិតជាខឹងណាស់តើនាងនាំយើងមកទីណានាងប្រហើនខ្លាំងណាស់នាងនឹងត្រូវដាក់ទោសដែលបានចាប់ចម្រិតស្ដេចណាស់សូមព្រះអង្គកុំខ្ជិលនឹងខ្ញុំម្ចាស់ព្រះអង្គនៅចាំសន្យាដែលព្រះអង្គធ្លាប់សន្យាជាមួយខ្ញុំម្ចាស់បានអត់ថាបើព្រះអង្គឲ្យខ្ញុំម្ចាស់ចាក់ចេញខ្ញុំម្ចាស់នឹងយករបស់ដែលឆ្លាញ់បំផុតនៅក្នុងរាជវាំងទៅជាមួយខ្ញុំម្ចាស់ព្រះអង្គគឺជារបស់ដែលខ្ញុំម្ចាស់ឆ្លាញ់បំផុតដូច្នេះខ្ញុំម្ចាស់ត្រូវតែយកមកជាមួយចឹងហើយពរម្ចាស់ស្ដេចបានសុំទោសនៅអ្វីដែលត្រង់បានធ្វើចំពោះនាងនាងឆ្លាញ់ត្រង់ប៉ុណ្ណាពេលនេះត្រង់បានជ្រាបយ៉ាងច្បាស់អត់ទោសឲ្យបងផងណាអូនបងពិតជាស្ដេចដ៏មានសំណាងដែលបានរៀបអភិសេកជាមួយនារីឆ្លាតនិងស្រស់ស្អាតដូចជាអូននេះណាស្ដេចនិងម្ចាស់ក្សត្រីត្រឡប់ទៅរាជវាំងវិញពួកគេទាំងពីរនាក់រស់នៅយូរអង្វែងនិងមានជីវិតរីករាយមិនដែលមានចំនួនម្ដងទៀតបើសិនជាមាននោះម្ចាស់ក្សត្រីតែងតែនៅទីនោះដើម្បីឲ្យអ្វីៗល្អប្រសើរឡើងវិញ